Start. ម៉ាលោកប៉ាមានរឿងអីហ្នឹងមើលទៅដូចជាស្លេកស្លាំងម៉េះភ្ញាក់ផ្អើលមែននេះកូននេះខំតែបខំគេលឿនស្ទើរស្លាប់ហើយព្រោះខ្លាចថាមកមិនតាន់នោះអីកូនពិតជាមកមិនតាន់មែនគេមកជាមួយចាស់ទុំពេលនេះគេត្រឡប់ទៅវិញហើយកូនពិតមែនទេប៉ាក្រែងលោកសត្យាប្រាប់កូនថាមកពេលល្ងាចតាហេតុអីក៏ផ្លាប់ដោពេលវេលាមិនប្រាប់កូនអញ្ចឹងនេះក៏ហេតុអីលោកសត្យាត្រឡប់ទៅវិញលឿនម៉េះអូយយ៉ាប់ណាស់មិនចាំជួបកូនសិនទេនេះមនុស្សបាយគ្នាមួយថ្ងៃហើយមិនមានអារម្មណ៍ថានឹកគ្នាខ្លះទេហ៎ប៉ាម៉ាក់កាត់អីនោះនៅស្ងៀមចឹងអូប៉ានិយាយចឹងចាស់ទុំនឹងគាត់ជាអ្នកណាទៅប៉ាអឺគេមកជាមួយអាកាសនិយុស្អីទេកូនវ៉ាវនេះគ្រាន់តែចូលទៅដឹងសិនមកដល់ថ្នាក់អាកាសនិយុមកដែរប៉ាអូយហើយចាំត្រង់ពេលរៀបការនោះតើកម្មវិធីខ្ញុំទៅធំប៉ុណ្ណាទៅប៉ាហើយប៉ានេះមានឆ្លើយអូខេជាមួយគេនៅឬក៏ប៉ាចាំឆ្លងកាត់ពីកូនសិនមនីកាប៉ារបស់កូនមិនបានឆ្លងកាត់អីទេប៉ាឲ្យគេត្រឡប់ទៅវិញដើម្បីរកថ្ងៃភ្ជាប់ពាក្យណាកូនប៉ានេះមិនទាន់ឆ្លើយអូខេជាមួយគេអីកុំឲ្យគេគិតថាយើងនេះចង់ពេកនឹងអីប៉ាម៉ានៃប៉ានៅជុំនិយាយដល់មនីកាណាជុំនិយាយទៅកូនណាបងបងប្រាប់កូនឬក៏ឲ្យអូននេះប្រាប់តែខ្លួនឯងអឺម៉ាក់ប៉ាមានរឿងអីនេះស្ងាត់ជ្រាបអញ្ចឹងអើកូនធ្វើចិត្តឲ្យតិចណាគឺលោកសត្យាគេចូលស្ដីដឹងវាសាណាកូនស្អីគេណែម៉ាក់នេះម៉ាក់យកច្រឡំតែដឹងម៉ាក់អាកុំនិយាយលេងជាមួយកូនបែបនេះអីណាម៉ូនីកាម៉ាក់មិនបានបោកប្រាស់កូនធ្វើឲ្យកូនពិបាកចិត្តទេណាកូនម៉ាក់បើម៉ាក់មិនបោកប្រាស់កូនទេនោះមានតែម៉ាក់នេះស្ដាប់ច្រឡំហើយព្រោះថាឈ្មោះឧសាហើយនឹងឈ្មោះម៉ូនីកានេះគឺវាសឹងតែច្រឡំគ្នាណាម៉ាក់ណាកូនណាកូនធ្វើចិត្តឲ្យតិចកូនស្ដាប់ឲ្យមានហេតុផលខ្លះផងកូនស្ដាប់មួយមួយម៉ាក់កូននេះមិនបានស្ដាប់ច្រឡំនោះទេប៉ាក៏ឮដូចម៉ាក់កូននិយាយអញ្ចឹងដែរម៉ូនីកាកូនកាត់ចិត្តទៅណាកូនណាកូនកាត់ចិត្តពីបរោះដែលមានចិត្តពីរបែបហ្នឹងទៅណាចិត្តពីរនេះម៉ាក់មានន័យថាលោកសត្យាស្រឡាញ់អ្នកឧស្សាហ៍ស្រឡាញ់កូនតែចុងក្រោយមិនទៅរីកូនមែនអត់ម៉ាក់អានេះលោកសត្យាមិនល្ងងត្រជ្រះរកយកឧស្សាហ៍ដែរជាមន់ស្រែនេះទេម៉ាក់អត់អីចាំទុកឲ្យកូននេះទៅជួបជាមួយនឹងលោកសត្យាដល់តក៏បានដែរម៉េចកាតោះទៅដល់ហ្នឹងទៅម៉េចកាអូនអូនអូនណ៎ណ៎ណ៎
ឲ្យចិត្តជាអូនតោះតោះមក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 ពួកចិត្តជាដល់ដល់មួយមួយដល់ដល់តោះលោកសច្ចាខំមកខ្ញុំមិនកាយខ្ញុំចង់ប្រាប់រឿងអ្វីម្យ៉ាងដល់លោកលោកគួរតែដឹងមានការអីនិយាយបញ្ញាប់មកព្រោះខ្ញុំមិនមានពេលច្រើនទេថ្ងៃនេះខ្ញុំបាននាំចាស់ទុំទៅជួបលោកណរុងនិងអ្នកមានសខារីរឿងចូលស្ដីដណ្ដឹងកូនកំមុំផ្ទះនោះហើយលោកខំមកប្រាប់ខ្ញុំធ្វើអីលោកត្រូវការអីមែនទេហើយលោកសច្ចាខ្ញុំបាននាំចាស់ទុំទៅចូលស្ដីដណ្ដឹងឧស្សាហ៍មិនមែនអ្នកនាងមូលិកាទេឯងធ្វើអ្វីបកកតទៅនេះហាខ្ញុំឆ្លាញ់ឧស្សាហ៍ឆ្លាញ់នាងរហូតមកមិនមែនជាមូលិកាទេខ្ញុំខនហាគ្រាន់តែប្រាប់លោកពីពាក្យសម្ដីរបស់ខ្ញុំដែលប្រាប់លោកកន្លងមកថាខ្ញុំគ្មានចិត្តនឹងដណ្ដើមមនុស្សស្រីម្នាក់នោះទេស្គួតមែនទេលោកប្រុសមានការពិផលអ្នកនាងមូលិកាសូមជួបបាទលោកបាននាំខ្ញុំទៅរៀបផ្ទះមង្គលការលោកបាននាំខ្ញុំទៅលោជាតិរឿងអីលោកទៅរៀបការជាមួយលោកតាទៅនេះលោកឆៃជាទស្សនាវដ្តីរបស់យើងដែលចេញថ្មីដំបូងចាលោកអាយប្រាប់ខ្ញុំបានអត់ថាមានអីកើតឡើងនេះអ្នកណាធ្វើអីអ្នកនាងហេតុតែបានជាយំបែបនេះថាខ្ញុំនេះវាឆេចិត្តអ្នកណាធ្វើអីអ្នកនាងនេះលោកប៉ាអ្នកម៉ាគាត់បោកប្រាស់ខ្ញុំមែនអត់ថាលោកនេះមិនបានស្រឡាញ់ខ្ញុំលោកនេះមិនបានចូលទៅដឹងខ្ញុំទេហើយចូលទៅដឹងឧស្សាហ៍វិញនោះរឿងនេះមិនប៉ាត់ទេមែនអត់
ស្រឡាញ់ខ្ញុំហេតុអីលោកទៅដឹងឧស្សាហ៍វិញមកប្រាប់ខ្ញុំណាថារដូវវាមិនប៉ាត់មែនអត់អត់ខ្ញុំនិយាយចឹងយ៉ាងមិនទៅបើរឿងដែលលោកប៉ាអ្នកម៉ាក់របស់អ្នកនេះនិយាយវាជារឿងពិតថាខ្ញុំនេះចូលស្ដីដណ្ដឹងនាងឧស្សាហ៍មិនមែនជានាងទេលោកយាយនេះមានន័យថាម៉េចខ្ញុំចង់បានន័យថាខ្ញុំមានការតាំងចិត្តចូលស្ដីដណ្ដឹងឧស្សាហ៍មនុស្សដែលខ្ញុំស្រឡាញ់មិនបាត់ខ្ញុំមិនជឿលោកបាននាំខ្ញុំទៅរៀបផ្ទះមង្គលការលោកបាននាំខ្ញុំទៅលោជាតិរឿងឯងលោកទៅរៀបការជាមួយអូតានោះព្រោះនាងកូកាយនោះអីហើយខ្ញុំក៏មិនដឹងថាទៅរកនរណាពូកែដឹងពីចិត្តឧស្សាហ៍ហើយចូលចិត្តស្អីខ្លះបងប្រាប់លោកបងប្រាប់ខ្ញុំមិនដាល់បងណានេះនាងសាកសិតលោកទៅមើលថាខ្ញុំធ្លាប់និយាយទេថាខ្ញុំរៀបចំការងារទាំងអស់ដើម្បីយ៉ាងណាឧស្សាហ៍នេះសំណាងណាតែខ្ញុំនេះអាណិតលោកព្រោះលោកនេះវាល្ងង់ទទួលយកមនុស្សអាក្រក់មនុស្សដែលសល់ពីគេខ្ញុំមិនចង់និយាយទេខ្ញុំមិនដឹងចង់និយាយខ្ញុំប្រាប់យកលើតបនេះចុះថាឧស្សាហ៍នេះនាងត្រូវបានគេទាត់ក្បាលទៅត្រឡប់មកផ្ទះនេះទេតែបើលោកចង់ធ្វើកោធ្វើត្រឡប់ចង់រៀបការជាមួយនាងហ៎ក៏តាមចិត្តខ្ញុំអាចអានពាក្យសម្ដីរបស់ខ្ញុំថាខ្ញុំស្រឡាញ់ឧស្សាហ៍ស្រឡាញ់អស់ពុកជីវិតហើយខ្ញុំនឹងរៀបការជាមួយនាងឧស្សាហ៍កាន់តែច្រើនកាន់តែល្អតើបានសុខចាប់ព្រះវាបានចាប់ខ្ញុំហាមជាដាច់ខាតណាមិនឲ្យពីអ្នកម៉ែកូនទេនោះមកជាប់ទៀតជាដាច់ខាតកុំឲ្យខ្ញុំទៅអត់សោះណា
មូនីកាកូនកើតអីអត់នឹងហ៎កូនមានរឿងអីមិនសុខចិត្តឆាប់និយាយប្រាប់ម៉ាក់បងណាកូនណាខ្ញុំហត់ម៉ាក់ខ្ញុំចង់សម្រាកអូខេអូខេបើកូនចង់សម្រាកឲ្យម៉ាក់នៅកំដរកូនទៅណាណាខ្ញុំចង់នៅម្នាក់ឯងម៉ាក់ខ្ញុំអត់អីម៉ាក់មិនបារម្ភទេឃើញអត់ឃើញទេថាក្មួយស្រីដ៏ល្អរបស់បងនោះធ្វើយ៉ាងម៉េចចំពោះកូនស្រីរបស់ខ្ញុំចិញ្ចឹមពោះម៉ែម៉ែវាមិនបានទទួលអ្វីតែបញ្ជូនកូនវានេះឲ្យមកទៅតាមកົບយ៉ាងរបស់កូនខ្ញុំបានហើយអូនអូនឈប់និយាយព្រៀងទៅគ្មានដំណាម្នាក់ចង់ឲ្យវាមានរឿងបែបនេះកើតឡើងនោះទេតែតែពីរនេះបែរនេះវាកំពុងតែសប្បាយចិត្តហើយតែខំកូនស្រីខ្ញុំនេះចាញ់បែបហ្នឹងខ្ញុំហាមជាដាច់ខាតណាមិនឲ្យពីរអ្នកម៉ែកូននេះនោះមកជាន់ទីនេះជាដាច់ខាតកុំឲ្យខ្ញុំដឹងឲ្យសោះណាថាអ្នកណាម្នាក់ហ៊ានបំពានបញ្ជារបស់ខ្ញុំណានិងអីចាអ្នកគ្មានការងារធ្វើទេអីចាចាចាមានច្រើនបើមានថាទៅធ្វើទៅចាចាចាខ្ញុំសុំទោសចំពោះអ្វីដែលបានកើតឡើងលោកសម្រាប់កូនស្រីខ្ញុំតែរស់ចិត្តខ្លាចរបស់លោកនេះមើលពីអីទៅតែខ្ញុំមិនចម្លែកក្នុងចិត្តទេខ្ញុំដឹងថាលោកមិនស្រឡាញ់កូនស្រីខ្ញុំនោះទេខ្ញុំតែងតែដាស់តឿននាងគ្រប់ពេលវេលាទាំងអស់តែនាងមិនស្ដាប់ខ្ញុំឡើយនាងសង្ឃឹមនាងទុកចិត្តទៅលើលោកគ្រប់យ៉ាងតែចំឆ្ងល់ណាស់តើលោកនេះហេតុអីក៏ធ្វើបែបនេះហើយវាពាក់ព័ន្ធស្អីជាមួយនឹងក្មួយស្រីខ្ញុំដែរឬខ្ញុំសង្ឃឹមថាលោកមិនបោកនាងចុះខ្ញុំពិតជាស្រឡាញ់អ្នកនាងឧស្សាហ៍ខ្លាំងណាស់ខ្ញុំគ្មានចេតនានឹងបោកចិត្តនាងទេខ្ញុំធ្វើខុសខ្ញុំបោកប្រាស់វាច្រើនណាស់មកប៉ុន្តែពេលនេះខ្ញុំចង់ឲ្យអ្វីគ្រប់យ៉ាងវាប្រសើរជាងនឹងតែពេលខ្លះនោះក៏វាមិនអាចបានសម្រេចគ្រប់យ៉ាងដូចដែលលោកគិតនោះដែរលោកធ្វើខុសឬ
គឺជាបាបរបស់លោកលោកត្រូវតែសងគ្មានអ្នកណាម្នាក់គ្មានការលះបង់នៅឡើយដូចជាកូនស្រីរបស់ខ្ញុំចឹងនាងប្រហែលជាធ្វើអាក្រក់ដាក់លោកច្រើនមកហើយបានជានាងខ្លាចទៅជាបែបនេះលោកនិយាយថាលោកធ្វើអាក្រក់ធ្វើខុសច្រើនណាស់ហើយវាមានស្អីពាក់ព័ន្ធក្នុងការបាត់ខ្លួនរបស់ក្មួយស្រីខ្ញុំដែរអត់បានលោកពូគឺខ្ញុំជាអ្នកចាប់ចម្រិតឧស្សាហ៍ទៅក៏ព្រោះតែខ្ញុំច្រឡំស្មានថាជានាងមូលិកាព្រោះបងប្រុសរបស់ខ្ញុំភរិយាបានបាញ់សម្លាប់ខ្លួនដោយសារតែនាងមូលិកាកូនត្រូវតែទទួល
លោកឆៃនេះមូនីកាយ៉ាងម៉េចទៅហើយអឺចឹងលោកឆៃដឹងរឿងអស់ហើយនេះនាងខ្ញុំមកស្ទើរតែស្លាប់ទៅហើយគ្មានអ្នកណាគេនិយាយជាមួយបានទេខ្ញុំនេះរងថ្ងៃក៏ធុញស្ទើរតែស្លាប់ទៅហើយហើយនេះមូនីកានៅអត់ខ្ញុំចង់ជួបបន្តិចបានអត់អឺគាត់ចេញតែក្រៅតាំងព្រឹកហ៎សំបីតែមុខក៏គាត់មិនទាន់លោបដែរនៅតាំងពីយប់មិញហ៎ភ្នែកទៀតហ៎ខ្វល់ឡើងដុំដុំដុំខ្ញុំឃើញអើយគួយខ្លាចហេតុណាទៅណាអត់ឮគាត់ថាទៅខេតខ្ញុំសង្ស័យតែគាត់គេខ្លួនទៅខេតមករយៈឲ្យមកទៅហ៎ទៅខេតចាចាលោកនៅណាហ្នឹងមានកាយដល់វិឆ័យខ្ញុំកំពុងតែកំពុងចាមទៅរកឧស្សាហ៍អូខ្ញុំគិតថាលោកប្រញាប់តឹងតិចតឹងណាមានអីមែនទេអឺខ្ញុំមានប្រផ្លូវមិនល្អសោះនេះថាអឺមូនីកាច្បាស់ជិះទៅរកឧស្សាហ៍ណាចាំការហើយអញ្ចឹងលោកប្រញាប់តឹងតិចទៅព្រោះថានឹងចឹងទៅយូរហើយណាបាទអរគុណនេះម៉ែវល់វល់ហើយអ៊ំប្រុសបានខំមកប្រាប់ម៉ែថាលោកសត្យានេះគេតែស្ដីដណ្ដឹងកូនមិនមែននាងមូនីកាទេបងស្រីអ៊ំសាម៉ែនឹងធ្លាប់ព្រៀនបដៅកូនអ៊ំប្រុសអ៊ំស្រីជាអ្នកមានគុណចំពោះកូនហើយអ៊ំប្រុសយល់ឃើញថាលោកសត្យានេះគេជាមនុស្សល្អហើយគេក៏ស្រឡាញ់កូនអញ្ចឹងហើយបានជាគាត់ឲ្យកូនសម្រេចចិត្តឲ្យខ្លួនឯងហើយអ្នកដទៃគឺមិនពាក់ព័ន្ធ
ការសម្រេចចិត្តលើកនេះគឺសំខាន់បំផុតសម្រាប់ជីវិតកូនតែម៉ែទោះបីជាលោកអ៊ំប្រុសលោកអ៊ំស្រីគាត់យល់ក៏ពិតមែនតែខ្ញុំមិនអាចរមើលគុណបងស្រីបានទេបងស្រីគឺជាមនុស្សដែលបានជួយជីវិតខ្ញុំបើឲ្យខ្ញុំរមើលគុណគាត់ម៉ែឲ្យខ្ញុំទៅស្រាប់វិញទៅល្អជាងអ៊ំសាក៏មានរឿងអីអត់ណាអូសាបងស្រីខ្ញុំមិនអាចភ្លេចគុណបងទេណាអូសានេះយើងគិតអីគេខុសហ៎ថាឯងប្រកាសទីនៅទីនេះឯងក៏មានសេចក្តីសុខដូចគ្នាដែរបើអញ្ចឹងយើងកុំរស់នៅរួមពិភពលោកជាមួយគ្នាទៀតអីអូសានឯណែហេតុអីបានជាខ្ញុំត្រូវប្រាប់លោកណែលោកខ្ញុំសួរតាមសម្រួលណាអូសានឯណែខ្ញុំមិនដឹងទេមូនីកាតាណាតែមូនីកាឯណែអូសាឯងពិតជារំខានសេចក្តីសុខយើងខ្លាំងណាស់យើងគួរតែបណ្ដោយឲ្យឯងស្លាប់នៅថ្ងៃនោះមិនគួរទុកឲ្យឯងមានឱកាសហើយមកដល់បបីគ្រប់យ៉ាងវិញយ៉ាងនេះទេតែខ្ញុំមិនដឹងអីទេណាបងស្រី
ខ្ញុំក៏មិនបានគិតបែបនឹងដែរខ្ញុំហ៊ានលះបង់គ្រប់យ៉ាងទាំងអស់បាទយើងធុញនឹងស្ដាប់ពាក្យដោះសាររបស់ឯងកែខ្លួនបាយខ្លាំងណាស់យើងនេះវាល្ងងតើបានលោកសាត់ឆានេះតើតឹងឯងជំនួយយ៉ាងដល់អត់តែខ្ញុំពិតជាមិនដឹងមែនណាខ្ញុំបានដឹងគេឲ្យត្រឡប់ទៅវិញហើយតើឯងចង់និយាយថាឯងដឹងគេច្រើនណាស់តែគេមិនទៅអញ្ចឹងហ៎ហាមុនស្នេហ៍ឯងនេះខ្លាំងណាស់មែននេះមកក្រាស់ណាស់បងស្រីឯងគិតថាឯងនឹងបានអ្វីគ្រប់យ៉ាងនោះគ្មានផ្លូវបើម៉ូនីកាមិនបានណាចាំទុកណាឧស្សាហ៍បើម៉ូនីកាគ្មានសេចក្តីសុខឯងក៏គ្មានសេចក្តីសុខដូចគ្នាដែរបើអញ្ចឹងណាយើងកុំរស់នៅរួមពិភពលោកជាមួយគ្នាទៀតឯងត្រឡប់ទៅរកឯងសំរបស់ឯងទៅឧស្សាហ៍ឧស្សាហ៍នេះណាលោកសាត់ឆាលោកសាត់ឆាนายโมนิกาให้นายโมนิกาเถอะอีกทีนะអ្នកនាងមូនីកាដឹងទេថាអ្នកនាងមូនីកាកំពុងតែសម្លាប់ប្អូនសិនខ្លួនឯងណាលេងឧស្សាហ៍តោះកណានាងមូនីកាឧស្សាហ៍នៅឡើយលេងលេងខ្ញុំឧស្សាហ៍នៅខ្លួនឯងខ្ញុំមិនបានជាអ្នកធ្វើទេនាងល្ងងទៅខ្លួនឯងលោកតាក់ខ្លួនអញមិនងើកខោខ្ញុំទេលេងឆាប់បាត់មាត់ដល់ស្អីរបស់នាងទៅខ្ញុំប្រាប់នាងឲ្យហើយបើសិនជាឧស្សាហ៍នេះ
នាងមានរឿងអីនាងកុំសង្ឃឹមថាបានដូចខ្លួនអត់សោះអូសាអរអីនៅធ្វើមកអួយហ្នឹងណានៅមិនតន់ស្លាប់ទេណាឈប់លេងមកលើខែខ្ញុំមិននឹកស្មានថានាងខូខើឈាមត្រជាក់ដល់ថ្នាក់នេះសោះនាងបានសម្លាប់អូនប្រុសខ្ញុំចង់សម្លាប់មនុស្សស្រីដែលខ្ញុំស្រឡាញ់ទៀតទេខ្ញុំចង់ដឹងណាថាបែដងនាងនេះសាមកវាស្អីបានជាសហការខូដល់ថ្នាក់នេះអ្នកណាជាបងប្រុសខ្ញុំលោកហ៎ថេរៈថេរៈស្លាញ់នាងខ្លាំងណាថេរៈដែលនាងឲ្យគេទៅស្លាញ់នោះអីថេរៈជាប្អូនប្រុសម្នាក់គាត់ដែលខ្ញុំស្លាញ់តែមិនចេះឲ្យគេទៅស្លាប បាទគ្មានអីលំបាកទេខ្ញុំចង់ឲ្យនាងមូលិកាទុកកំនួននេះឲ្យបានល្អដើម្បីដាស់កោចចង់ចាំខ្លះខ្លះចង់ចាំចង់ចាំលោកសុខាហ្នឹងមែនបាទគឺចង់ចាំខ្ញុំឲ្យបានច្បាស់ជាងនេះជឿមានន័យថាកន្លងមកនេះលោកបងខ្ញុំមែនអត់លោកបងប្រាប់ខ្ញុំមែនអត់ហើយលោកនេះក៏មិនអើស្រឡាញ់ខ្ញុំដែរមែនអត់មិនអាក្រក់មិនបងប្រាប់ហើយតែក៏លោកធ្វើអញ្ចឹងកើអ្នកនឹកស្មានថាចឹងណាគឺជាខ្ញុំជាអ្នកចាប់ឧស្សាហ៍ទៅលីមិនបាត់ទៅកោវាជាការបាត់ខ្ញុំចង់ចាប់នាងនាងបានសម្លាប់អូនប្រុសរបស់ខ្ញុំប៉ុន្តែខ្ញុំចាប់បាយជាចាប់ឧស្សាហ៍ទៅខ្ញុំច្រឡំស្មានថាជានាងឯងព្រោះតែមើលថែខ្លួនឯងហើយបានល្អបំផុតខ្ញុំចង់ចាក់នាងនាងបានសម្លាប់អូនប្រុសរបស់ខ្ញុំប៉ុន្តែខ្ញុំចាក់មិនបាយជាចាក់ឧស្សាហ៍ទៅវិញខ្ញុំច្រឡំស្មានថាជានាងប៉ុន្តែច្រឡំមកនេះឧស្សាហ៍ព្រមទទួលគ្រប់យ៉ាងដើម្បីការពារមនុស្សស្រីអក្រក់ដូចជានាងនេះ
ីបងស្រីខ្ញុំមិនអស់អ្នកណាធ្វើបាបបងទេខ្ញុំនឹងធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីបងហើយខ្ញុំក៏មិនភ្លេចដែរការដែលបងបានជួយជីវិតរបស់ខ្ញុំជួយស្រង់ខ្ញុំចេញពីស្រះទឹកមួយនោះអ្នកណាគេអ្នកណាគេឧស្សាហ៍អ្នកណាដែលជួយជីវិតយ៉ាងបាត់មកតាស្នេហ៍នេះនឹងហើយជាអ្នកបាត់មកនោះតែកាត់ឡើងកូនមានរឿងកាត់ឡើងឧស្សាហ៍លុំតកម៉ាមិនអាចជួយជួយបងអូនមែនទេកូនចាអូកូនម៉ាម៉ាប្រងពីកូនខ្លាំងណាស់ពីកូនកាត់អីអត់កូនកាត់អីហេនេះគុណបនដែលនាងធ្វើគាត់ប្រយ៉ាងនៅបីគេនោះបងស្រីមិនប៉ិតទេមែនទេតែបងទាគុណស្រីខ្ញុំរហូតមកវាមិនមែនជាការប៉ិតទេមែនទេប៉ិតមែនទេខ្ញុំមិនបានជួយជីវិតឯងនោះទេតែឯងពេលល្ងងដល់ខ្លួនឯងតែនេះក៏សមដែរព្រោះថាប៉ាម៉ាក់ខ្ញុំខំចិញ្ចឹមបីបាច់ឯងតាំងពីទូចក្រូចឆ្មាមកម្ល៉េះ
ហើយឯងគួរតែតបស្នងខ្ញុំឲ្យយ៉ាងស័ក្តិសមបំផុតតែឯងអត់ទេឯងមកតដាបបៃវិញរបៀងខ្លួនពីបន្តខ្ញុំគេនោះតែមិនមែនជាលោកទេណាម៉ូលីកាមនុស្សស្រីដូចជានាងណាខ្ញុំអាហោសកម្មឲ្យចុះអាមនុស្សគាត់អាមនុស្សងងជួយក៏សារ៉ាមិននិយាយតាំងពីដើមមកអាយគួរតែដឹងហើយហើយម្យ៉ាងទៀតខ្ញុំមិនឃើញថាវាសំខាន់ត្រង់ណាផងថាអ្នកណាជាអ្នកជួយអ្នកណាតែអ្វីដែលសំខាន់បំផុតគឺឯងនឹងមានជីវិតទៅវាបានហើយសម្រាប់ខ្ញុំខ្ញុំមិនដឹងថាគាត់តែដឹងគុណសារ៉ាដល់របៀបម៉េចទេគឺឯងអរគុណដែលការស្មោះត្រង់ដល់ខ្លួនឯងទៅខ្ញុំមិនចង់បោកប្រាស់ខ្លួនឯងដូចជានាងមូលិកាទៀតទេចង់ក្រោយមានតិភាពជឿឆាប់តែប៉ុណ្ណឹងតែខ្ញុំសប្បាយចិត្តដែលបានឯងធ្វើជាមិត្តភក្តិរបស់ខ្ញុំការទំនាក់ទំនងរបស់ពួកយើងទាំងពីរនេះយកអីមកបដិលក៏មិនបានដែរគឺគ្មានថ្ងៃបាត់បង់ឡើយសន្យានៅខ្ញុំណាថាតទៅនេះ
ឯងត្រូវតែមើលថែខ្លួនឯងឲ្យបានល្អបំផុតធ្វើតើបាទមិនចង់ញ៉ាំតែអពមន់ហ្នឹងទេក៏ដាក់បន្លាយដល់ខ្លួនឯងទៅសន្យានៅខ្ញុំណាថាតទៅនេះឯងត្រូវតែមើលថែខ្លួនឯងឲ្យបានល្អបំផុតអូសាម្ដាយនេះគឺសម្រាប់មិត្តភក្តិរបស់ខ្ញុំដែលលោកកំពុងតែធ្វើបាបគេសងតាមប្រមាណគឺឯងជាអ្នកដោះស្រាយតែខ្លួនឯងទៅសំលុកព្រះបាច់ការនេះបងស្រីរបស់ខ្ញុំផ្ញើមកឲ្យឯងហ្នឹងគាត់មិនដែរភ្លេចឯងទេថ្ងៃណាមួយគាត់នឹងមកលេងឯងដល់ខ្លួនឯងហ្នឹងព្រះបងសន្យាថាបងនឹងស្រឡាញ់មនុស្សស្រីដែលជាមិត្តភក្តិរបស់ឯងអររហូតតទៅអស់មួយជីវិតហ្នឹងបងធ្លាប់ខឹងធ្លាប់ស្អប់ណាស់ឈ្មោះថាមូលីកាហ្នឹងរហូតតទៅគ្មានអីមកបដូរចិត្តបងបានប៉ុន្តែបងបាយជាអរគុណនាងអរគុណដែលនាងឲ្យបងស្គាល់មនុស្សស្រីម្នាក់នេះកុំនំកុំគួនវាគ្មានផលល្អដល់នរណាម្នាក់ឡើយហើយយើងកាន់តែសងសឹកខ្លាំងប៉ុណ្ណាផលអាក្រក់ក៏ធ្លាក់មកលើខ្លួនយើងខ្លាំងប៉ុណ្ណឹងដែរប៉ុន្តែមនុស្សស្រីម្នាក់នេះធ្វើឲ្យបងស្គាល់ថាអ្វីទៅជាស្នេហាដ៏ស្មោះត្រង់ខ្ញុំក៏សប្បាយចិត្តដូចគ្នាដែលគំនុំទាំងអស់វាបានបញ្ចប់ហើយខ្ញុំក៏សង្ឃឹមថាភរិយាគេក៏សប្បាយចិត្តដូចគ្នាឧស្សាហ៍ឲ្យខ្ញុំសុំទោសផងណាតាំងតែពីថ្ងៃដំបូងដែលខ្ញុំបានជួបនាងខ្ញុំគិតតែពីគំនុំគំគួនតែរហូតមកដល់ពេលនេះគឺខ្ញុំស្រឡាញ់នាងខ្លាំងណាស់ប៉ុន្តែនាងគិតតែពីការតបស្នងសងគុណពួកយើងទាំងពីរគឺមានលក្ខណៈរៀងៗខ្លួនប៉ុន្តែរហូតមកដល់ពេលនេះខ្ញុំ
ឺខ្ញុំខ្លាចណាខ្លាចថាមនុស្សដូចជាលោកសាត់ស្យ៉ាងធ្លាប់ខ្លាចគេដែរបាទគឺខ្លាចខ្លាចថាបាត់បង់រូបនាងទៅខ្លាចថាពួកយើងនេះមិនបានរស់នៅជាមួយគ្នាតែបទពិសោធន៍ដ៏សំខាន់បំផុតនោះនៅក្នុងរឿងដែលបងបានជួបប្រទេសនេះគឺថាជីវិតរបស់មនុស្សយើងវាផុយស្រួយហើយវាខ្លីខ្លាំងណាស់ខ្លីរហូតតើតែគ្មានពេលសេះសល់គ្រប់គ្រាន់គិតពីគំនុំគុំគួនការសងសឹករហូតតើតែយើងបានជួបមនុស្សម្នាក់ដែលយើងស្រឡាញ់យើងក៏មិនគួរខ្លាំងហើយប្រាប់គេថាយើងស្រឡាញ់គេអស់ពីបេះដូងខ្ញុំសូមសន្យាថាចំពោះមុខចែកដីអូនប្រុសរបស់ខ្ញុំខ្ញុំនឹងសន្យាថាបងនឹងស្រឡាញ់អូនស្រឡាញ់រហូតពេញមួយជីវិតបងតែម្ដងសន្យាថាស្រឡាញ់ហើយនឹងតាមចិត្តអូនគ្រប់រឿងត្រូវទេបាទបងនឹងព្រមធ្វើគ្រប់យ៉ាងបងនឹងព្រមធ្វើជាឆ្លើយសັບរបស់អូនអស់មួយជីវិតណាចាប់ផ្ដើមធ្វើជាឆ្លើយសັບរបស់អូនចាប់ពីពេលនេះពីនាទីនេះទៅណាចង់ញ៉ាំតែអពមន់នឹងទេក៏ដាប់បន្លាយដល់ខ្លួនឯងទៅលឿនThank you.
ធ្វើការឲ្យហាត់ហ៊ុនតិចបានអត់អាកោតើអាកោហាមយកទឹកមកឲ្យទេសកររបស់ខ្ញុំរហូតទាល់តែខ្ញុំមិនបើស្រួលស្រួលណាប្រយ័ត្នតែមេផ្អើលស្អែកនេះគ្មានពងឲ្យញ៉ាំទេណាតើឲ្យលឿនមើលនេះតើយកមកយកអលឹងធ្វើឲ្យស្រួលស្រួលណាប្រយ័ត្នតែមេផ្អើលស្អែកនេះគ្មានពងឲ្យញ៉ាំទេណាលឹងឡើង
ក៏ប៉ុណ្ណឹងទម្រាំដល់ហើយណោះញ៉ាំនៅនឹងហើយជូតឲ្យស្អាតណាកុំឲ្យមានធូលីដីសោះ
បាទសូមជម្រាបសួរខ្ញុំបាទឈិននេះសូមមានពាក្យមួយចំនួនចង់ដាស់តឿនទៅដល់ទស្សនិកជនទាំងអស់ពេលដែលយើងដាក់អំបិលចូលទឹកវានឹងប្រៃដាក់ស្ករចូលទឹកវានឹងផ្អែមគឺដាក់អ្វីចូលទៅវានឹងខ្លាយទៅជាបែបហ្នឹងការដែលយើងចាប់ដីស្ពោះសដៃរបស់យើងនឹងប្រឡាក់ពោះសការដែលយើងចាប់ខ្ជូងដៃរបស់យើងនឹងប្រឡាក់ពោះខ្មៅការរាប់អានមិត្តក៏ដូចគ្នានៅពេលដែលយើងរាប់អានមិត្តដែលមិនល្អវាធ្វើឲ្យយើងមិនប្រសើរឡើងហើយសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលតាមតាមដានរឿងតនកម្មស្នេហ៍តាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទឆានីសូមអរគុណសូមជម្រាបលាអ្នកខ្ញុំប្រកាយច័ន្ទសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅកាន់វត្តមានរបស់ប្រិយមិត្តទស្សនិកជនពុកម៉ែបងប្អូនទាំងអស់ដែលលោកអ្នកបានតាមដានទស្សនាជាមួយនឹងខ្សែភាពយន្តភាគរឿងតនកម្មស្នេហ៍សូមលោកអ្នកចងចាំថាកុំបានត្រឹមតែដួលទឹកដាក់ពីងត្រូវញាត់ប្រហោងពីងឲ្យចិត្តផងបើសិនជាលោកអ្នកមិនញាត់ប្រហោងពីងឲ្យចិត្តនោះទេនោះលោកអ្នកនឹងដួលទឹកដាក់ពីងហត់ដែលអត់អាសាចំពោះអ្នកដែលចង់សាងអំពើល្អកុំគិតតែពីរឿងដែលល្អត្រូវគិតអំពីផលអវិជ្ជមាននៅខាងមុខផងចូលធ្វើខ្លួនជាមនុស្សដែលមានសីលធម៌និងលះបង់ការបៀតបៀននេះខ្ញុំក៏សូមអនុញ្ញាតថែមនូវគុណទៅកាន់វត្តមានរបស់ប្រិមត្តទស្សនិកជនដែលចំណាយពេលវេលាតាមដានទស្សនារឿងតនកម្មស្នេហ៍តាំងពីដើមរហូតមកដល់ទីបញ្ចប់ក៏សូមអនុញ្ញាតគ្រប់ជូនពរលោកអ្នកសូមឲ្យមានសុខភាពល្អនិងរកទទួលទានមានបានគ្រប់គ្រងគ្រួសារនេះខ្ញុំប្រកាយច័ន្ទរួមជាមួយនឹងក្រុមការងារនៃស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរភូមិន្ទប៉ុស្តិ៍លេខ5សូមអរគុណសូមគោរពលាមានបទចម្រៀងមួយដែលធ្លាប់ច្រៀង